សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមកបង្កើត menu bar ដែលមានរូបរាងបែបនេះនៅក្នុងភាសា2គឺភាសា HTML ហើយនិង CSS ចូលមកដល់មុននឹងបង្កើតមុននឹងសរសេរកូដបង្កើតនៅmenu bar ខ្ញុំក៏សូមបង្កើត folder មួយដែលដាក់ឈ្មោះថា navigation bar អញ្ចឹងខ្ញុំចូលទៅបង្កើតfile មួយគឺខ្ញុំ save ថា HTML ហើយខ្ញុំ save នៅក្នុង folder ដែលខ្ញុំបានបង្កើតមិញអូខេខ្ញុំបានបង្កើត file HTML ហើយបន្ទាប់មកខ្ញុំបង្កើត file CSS មួយទៀតខ្ញុំដាក់ពាក្យថា style.css អញ្ចឹងខ្ញុំបង្កើត header file វាមួយមកកន្លែងនេះគឺខ្ញុំដាក់ឈ្មោះចំណងជើង website navigation bar ណាបន្ទាប់មកខ្ញុំភ្ជាប់ link ទៅកាន់ CSS អូខេកន្លែងនេះគឺខ្ញុំលុបចេញបន្ទាប់មកខ្ញុំសរសេរ text CSS អញ្ចឹងកន្លែងនេះខ្ញុំភ្ជាប់វាអញ្ចឹងគឺ style CSS file ប៉ុន្តែបើសិនជាបងប្អូនចង់បង្កើត folder sub folder នៅក្នុងនឹងមួយទៀតដែលដាក់ពាក្យថា style ចង់យក file style ដាក់នៅក្នុង folder ហ្នឹងក៏បានដែរណាអូខេអញ្ចឹងខ្ញុំខាត់វាហើយខ្ញុំផាសចូលទៅក្នុង sub folder ហ្នឹងបន្ទាប់មកយើងវាយពាក្យហ្នឹងគឺជា folder នេះគឺជា file CSS អូខេអញ្ចឹងមកដល់កន្លែងនេះគឺខ្ញុំបង្កើត nav tag ហើយខ្ញុំបង្កើត div class ហើយកន្លែង class ហ្នឹងខ្ញុំវាយពាក្យថា text ឬក៏ខ្ញុំដាក់ logo ណាហើយកន្លែងនេះគឺខ្ញុំសរសេរឈ្មោះ YouTube របស់ខ្ញុំអូខេបន្ទាប់មកខ្ញុំបង្កើត URL មួយទៀតហើយ URL នេះគឺក្តោប menu ទាំងអស់ណាវាតែ menu class ហើយ menu ហើយខ្ញុំបង្កើត lead tag មួយទៀត a tag ខ្ញុំបង្កើត a tag នៅក្នុង lead tag នឹងមួយទៀតហើយកន្លែងនេះខ្ញុំវាយពាក្យថា home កន្លែងនេះ menu home បន្ទាប់មកទៀតខ្ញុំផាសវា3បន្តទៀតដែលខ្ញុំសរសេរ menu ផ្សេងគ្នាបន្ទាប់មកខ្ញុំដាក់ above កន្លែងនេះគឺ service អូខេចុងក្រោយគឺ contact អញ្ចឹងយើងសរសេរបានប៉ុណ្ណឹងហើយគឺយើងចូលទៅតេស្តអូខេខ្ញុំបង្កើត div នៅខាងក្រោមមួយទៀតអូខេហើយកន្លែងនេះគឺខ្ញុំបង្កើត button search ណាអូខេ class search ហើយនៅក្នុង div នេះគឺខ្ញុំបង្កើត input text ដែលខ្ញុំអាចសរសេរនៅក្នុងនឹងបានគឺនៅពេលដែលយើងចូលទៅក្នុង website របស់យើងទៅគឺយើងអាច search រកអ្វីដែលមាននៅក្នុង website ហ្នឹងអូខេអញ្ចឹងខ្ញុំ text ហើយ search បន្ទាប់មកទៀតគឺbutton ណា button submit tab submit ហើយអ្វីដែលតំណាងឲ្យ submit ហ្នឹងគឺខ្ញុំដាក់ពាក្យថា go នៅពេលដែលយើងសរសេរឬក៏យើង search ហើយគឺយើងចុច go គឺវាទៅ research ទៅ search ឲ្យយើងអូខេខ្ញុំតេស្តមើលថាអ្វីដែលខ្ញុំបានសរសេរឬក៏ខ្ញុំបានភ្ជាប់ link CSS ហ្នឹងវាត្រឹមត្រូវអត់អូខេគឺយើងបានប៉ុណ្ណឹងបន្ទាប់មកទៀតគឺយើងចូលទៅកាន់ CSS ហើយយើងសរសេរកន្លែងនេះខ្ញុំដាក់ margin zone padding ខ្ញុំដាក់ zone ដូចគ្នា background color ហើយ box ខ្ញុំសេ box សិន box size ខ្ញុំដាក់ border box ហើយ
បន្តទៀតខ្ញុំដាក់ font size យក font family គឺខ្ញុំយក sans អូខេតែមើលគឺវាអត់ដើរចាំបន្តិចដោយសារតែ yes ដោយសារតែ file CSS របស់ខ្ញុំដែលខ្ញុំបាន copy មិញគឺវាខុសកន្លែងអញ្ចឹងខ្ញុំមក save នៅកន្លែងនេះបន្តទៀតអូខេខ្ញុំលុប link ចោលហើយខ្ញុំ save សារថ្មីចូលទៅក្នុង folder sub folder អូខេបន្តទៀតគឺខ្ញុំត្រូវបង្កើត nav ហើយ width ខ្ញុំយក 100% ហើយខ្ញុំយក 75 px background color គឺខ្ញុំយកអូខេតេស្តមួយសិនមើលទៅវារៀងចាំងភ្នែកពេកខ្ញុំយកពណ៌នឹងចុះអូខេ refresh មួយគឺអូខេគឺយើងយកពណ៌នឹងចុះបន្តមកទៀតគឺអូខេ color display គឺខ្ញុំយក flex អូខេយើងបានប៉ុណ្ណឹងបន្តមកទៀតគឺយើងធ្វើឲ្យវានៅកណ្ដាលម្ដង align item ខ្ញុំយកពាក្យថា center ឲ្យវានៅកណ្ដាលអូខេបន្តមកទៀតគឺ heading របស់យើងគឺខ្ញុំយក0ហើយនឹង 50 px អូខេ z i position គឺខ្ញុំយកនេះហើយបន្តទៀតខ្ញុំ refresh មួយអូខេ top 0ហើយនឹងនេះយើងយក 50 px អូខេ top គឺខ្ញុំយក0តទៀតហើយ set index ខ្ញុំយក1អូខេហើយយើងចូលមកដល់កន្លែង logo វិញម្ដង dot logo font ខ្ញុំយក32 px តមកទៀតគឺ bold ខ្ញុំយក font fit ខ្ញុំយក bold បន្តមកទៀតគឺ yes អូខេគឺយើងបានប៉ុណ្ណឹងហើយ yes ដល់ logo ហើយយើងចូលដល់ menu វិញម្ដងនេះដល់ menu ហើយនៅក្នុង menu ហ្នឹងគឺខ្ញុំ width យក 65 px 65% បន្តមកទៀតគឺខ្ញុំយក display គឺ flex ឲ្យវានៅបន្តគ្នា justify content គឺ yes ខ្ញុំយក right ឲ្យវានៅខាងស្ដាំ menu refresh មួយអូខេឃើញវារត់ទៅខាងស្ដាំអត់កន្លែងនេះបើយើងដាក់នៅ center គឺវានៅចំកណ្ដាលអូខេឃើញអត់កន្លែងហ្នឹងបន្តមកទៀតគឺយើងត្រូវបំបត្តិអាចុចពណ៌សនឹងណាអូខេ list យក none មកដើម្បីកុំឲ្យវាមានអក្សរសចុចពីមុខនឹងអូខេគឺយើងបាត់ហើយបន្តមកទៀតគឺយើងត្រូវឲ្យវាមានកម្រិត menu li អាហ្នឹងគឺស្ថិតនៅក្នុង edit ណាអូខេអូខេបន្តមកទៀតគឺខ្ញុំយក margin យក 20 px
គឺវាមានកម្រិតឆ្ងាយពីគ្នាចំនួន20 អូខេតបមកខ្ញុំយក menu លីឲ្យមាន edit text នៅក្នុងហ្នឹងលុបវាចេញកន្លែងហ្នឹងចាfont size ខ្ញុំយក19ចុះណា color ខ្ញុំយកពណ៌សបន្តមកទៀតគឺ take direction ខ្ញុំយក none អូខេយើងផ្លេចចុចវាណាកន្លែងហ្នឹងខ្ញុំសរសេរ trend session អូខេយក0ហើយចុច5 width គឺវាអត់ប្រែប្រួលទេគឺដោយសារតែយើងអត់បានដាក់ចុចនៅពីខាងមុខ menu នេះអូខេដាក់ចុចហើយយើង save ម្ដងទៀតហើយយើងយកទៅតេស្តថាវាប្រែប្រួលអត់គឺវាប្រែប្រួលអញ្ចឹងបន្តមកទៀតគឺយើងធ្វើឲ្យវាមាន hover yes យើងយកវាធ្វើ hover ទៅលើ menu មួយមាន home មាន about មាន service មាន contact អូខេ menu li a take hover អូខេហើយខ្ញុំយក color របស់វាគឺពណ៌នេះចុះណាអូខេហើយទាំងអស់គ្នាអាចយកពណ៌អ្វីក៏បានដែរតាមចំណង់ចំណូលចិត្តរបស់គ្នាមើលទៅសមអ្នកនរគ្នាយកចុះអញ្ចឹងកន្លែងនេះគឺខ្ញុំយក yellow ចុះនេះអូខេលឿងគឺឥឡូវខ្ញុំចូលមកដល់បេតុង search ម្ដងអូខេ search ហើយនៅក្នុង search គឺខ្ញុំដាក់ display flex បន្តមកទៀតយកពាក្យថា center align item វានៅចំកណ្ដាលអូខេ margin right គឺខ្ញុំយក zone កន្លែងហ្នឹង zone px កន្លែងគឺយើងសរសេរខ្ញុំបន្ថែមជាមួយនឹង form មួយទៀត form text លុបចេញខ្ញុំយក text bud នេះខ្ញុំដាក់ខាងក្រោមអូខេ search ហើយនៅក្នុង search គឺយើងមាន form អូខេខ្ញុំយក display flex margin ខ្ញុំយក zone px តទៀតនឹងគឺ search ហើយ button input ម្ដងមានន័យថាកន្លែងដែលយើងបញ្ចូលនៅទិន្នន័យអ្វីដែលយើងបានអ្វីដែលយើងចង់ search អញ្ចឹងណាអក្សរយក padding របស់វាគឺ .px border ខ្ញុំយកមួយ px ហើយ solid វាគឺខ្ញុំយក dd ចុះណាអូខេ outline គឺខ្ញុំយក none margin right យក .px បន្តមកទៀតគឺ border radius ខ្ញុំយក5អានេះគឺជាកន្លែងជ្រុងវាដាក់ឲ្យវាមានកោង
Okay ខ្ញុំយក 5px font size ខ្ញុំយក 15px ចុះ Okay refresh មួយ yes គឺយើងបានប៉ុណ្ណឹងបន្តមកទៀតគឺយើងចូលទៅដល់ប៊ីតុង submit វិញម្ដង Okay យើង input hover យើង hover វាសិនណា Okay border ខ្ញុំយក1 px ហើយ solid ខ្ញុំយកអ្នកទាំងអស់គ្នាយកពណ៌ឲ្យសមនេះគឺជាការឧទាហរណ៍របស់ខ្ញុំយកពណ៌មិនចេះតែយកសិនទេណា Okay យក black សាកចុចមើលទៅ refresh មួយ Okay ឃើញពេលយើងចុចទៅវា hover យើងតែខ្ញុំចង់បដូរវារាងស្រាលជាងនឹងតិច Okay ចឹងខ្ញុំគិតថាប៉ុណ្ណឹងបានហើយខ្ញុំចូលទៅបន្តជាមួយនឹង search បន្តទៀតហើយកន្លែងនេះគឺ button go ណាដល់កន្លែង submit វិញម្ដង Okay button Okay heading យក .px បន្តទៀត background color ខ្ញុំយកពណ៌ស border radius ខ្ញុំយក 5px color ខ្ញុំយក33ចុះណា233នេះហើយ font size ខ្ញុំយក 19px ចឹងបន្តទៀតគឺខ្ញុំយក cursor pointer ខ្ញុំយក pointer Okay ឃើញអត់ Okay អញ្ចឹងយើងចូលទៅដាក់ hover កន្លែង go ហ្នឹងហើយ submit របស់យើងហ្នឹង Okay បន្តទៀតគឺយើងដាក់ hover search button hover Okay ហើយ background color ខ្ញុំយក CC ចុះនេះ Okay យកពណ៌នឹងចុះ save ហើយខ្ញុំ refresh មួយ Okay ឃើញអត់ឃើញ button submit របស់យើងវាមានពេលយើងចុចទៅវាផ្លាស់ប្ដូរពណ៌ Okay អញ្ចឹង basic របស់យើងដំបូងគឺយើងត្រូវបង្កើតអានឹងឲ្យបានសិនបន្តមកទៀតគឺយើងនឹងភ្ជាប់ link ទៅតាម menu មួយ menu home មានព័ត៌មានអីគេ Okay អញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងយើងជួបគ្នានៅវីដេអូក្រោយ